អឺយាយចឹងនៅនឹងទុំទឹកនៅណាដែរនៅខាងនោះបងបាទចឹងខ្ញុំទៅទុំទឹកតិចណាអរឡាអូព្រះជាម្ចាស់អើយអាចជឿទៅពេកអើយមនុស្សស្រីជីវិតល្អនៅគ្នាដល់តែ3នាក់ហើយអីគូក៏ខ្ញុំម្នាក់ស្រីដែលចាក់ជាងគេនេះទី3ហ្នឹងជីមីហឺតាជួយអាយមកទៅដូចធំដល់ហើយថៃជួបបាយទៅថ្លៃហ្នឹងមកទៅមិនតាគេសង្សារគ្នាតាគ្នាគាត់មកនៅបដោះសន់ហ្នឹងអីមានសង្សារហ៎ណាគេពីអ៊ីនស្កលាស៊ីផាន់ណូស៊ីផាន់ណូកុំថាស៊ីផាន់ក៏មហាវិថីវ៉ាលៀនមានស្អាតសឆ្លាតក៏មិនមិនបែរហ្នឹងហ្នឹងហើយអីជិះមីអូខេដល់ផុតជំនួយអាយនេះអាយស្អាតហើយបង្កាយទៀតខ្ញុំអត់ដូចគ្នាថាអញ្ចឹងអាយច្បាស់ជាមានវាស្នាមអត់ប្តីអ្នកមានណាបាទអ្នកមានមែនឃើញអត់ថ្ងៃក្រោយណាអាយច្បាស់ជាមានសំណាងហើយហើយមានជីវិតដ៏ផូរផង់ហើយគ្នារំភើបជាមួយអាយនេះអោះនិយាយអញ្ចឹងបន្ទប់ទឹកតែអញណាអឺអញ្ចឹងគេទៅបន្ទប់ទឹកផ្លេតណាអត់មានញ៉ាំចូលគ្នាណាអឺនិយាយអញ្ចឹងអឺម្នាក់អីអូជីមីយើងថាយើងគួរតែប្រាប់ឯងហីអូយើងលឺថាចែម្នាក់ស៊ីភ័ណ្ឌហ្នឹងសាវ៉ាណាញ៉ែស្រីម្ដងពីរបីក្នុងពេលតែមួយហើយតែពេលស្បឹងហ៎ព្រមពើហងសានេះដងហ៎មិនចង់តាបានពេលស្បឹងម្ដងរត់ទៅវងរហូតតែប៉ិតណាចង់យកឲ្យវាយយើងហ្មងតែដងអូយអត់បាននេះយើងសាប់សុំគាត់បាយសិនបាយបាច់ថាតែបាយមិនប្រសើរអញ្ចឹងគ្នាលឺហើយក្តៅចិត្តមែនតាដូចយកកំបិតចាក់ចំបែកដូចនេះអញ្ចឹងហ៎ប្រសិនចាក់ម្លេះអាយហៀងប្រយ័ត្នប្រយ័ត្នផងឬនៅទេវតាអើយទេវតាតាមពិតណាទេវតាគេតែខ្លួនណាខ្ញុំថាហើយជីមីតែកំណឹងណាវាមិនសមណាបានអីល្អជាខ្ញុំហ៎អុយណាចុះប៉ុណ្ណឹងឯងខ្ញុំបានជួយចិត្តឯងឲ្យសមមកនេះមកយើងគួរតែប្រាប់គាត់អត់ថាទុកទឹកហ្នឹងអត់មានពងបាត់សលេងទេអឺយើងក៏ថាមិនបាច់ទេកុំឲ្យគ្រីអៀនជីមីទូឯងបាច់គ្នាក៏ដោយតែឯងក៏មិនបាច់ចិត្តពេកណាយ៉ាងណាពួកយើងនៅក្បែរឯងក៏ដោយឯងចនិចនិយាយទៅកាន់តែគិតឈឺចិត្តគ្នាឈឺចិត្តអត់មែនតាគ្នានឹងទៅមិញគ្នាត្រង់បានបែកគ្នាក៏យំងងអឺស៊ីផុនឆាត់មកចាំតិចស្ដាប់មើលគេនិយាយថាម៉េចអូសំឡាញ់មិនសោកចង់បែកគ្នាអញ្ចឹងអត់សប្បាយចិត្តទៀតហើយមែនចាំបងបាញ់លុយអាចហើយអ្នកទទួលបានតែប្រាក់100លានទៀតតាមប៉ាតើគាត់ល្អចំពោះខ្ញុំណាស់តាឲ្យតែពេលខ្ញុំអត់សុខចិត្តគាត់បាញ់លុយខ្ញុំចាយរហូតហើយមិនឲ្យតែពេលគាត់ស្វឹងគាត់ចូលចិត្តប្រើអំពើហង្សាណាជួនកាគាត់ចូលចិត្តកាន់ត្បងលេងគាត់ថាបានល្អណាស់ល្អណាស់ជីមីអញ្ចឹងគេទៅបន្ទប់ផ្លេសណាអេបាច់ទៅឯងតាមពិតទៅបន្ទប់ទឹកហ្នឹងអត់មានពងបិទសលេងទេ
ហើយអីដែលធីរីឯងនិយាយមុនហ្នឹងពួកយើងបានលឺអស់ហើយហើយយើងដឹងថាឯងគិតបែបណាតាមពិតទៅពូម៉ាក់ឯងអត់ចង់ឃើញពូម៉ាក់ហូរនៅបបាក់ហើយក៏អត់ចង់ឃើញពូម៉ាក់ហូរនៅស្រួលពេកដែរតែអត់អីទោះបីជាយ៉ាងណាក៏បីអ្នកយើងនៅតែជាមិត្តល្អនឹងគ្នាដែរហើយគ្នាបានសម្រេចចិត្តហើយឯងលុយ100លានរៀលហ្នឹងយើងនឹងនាំពួកឯងដើរលេងជុំវិញពិភពលោកនឹងហ្មងអូប្រហែលជាសង្សារយើងមកយកពួកយើងទៅញ៉ាំបាយហើយអឺចាំបញ្ចាំតបទ្វារទៅចាំយូរណេអត់អីចូលមកអឺតោះពួកយើងទៅញ៉ាំបាយហ្មងហើយហាងខ្ញុំក៏រួចហើយអឺតិចបងនេះគឺជាពួកម៉ែអូនធីរីហេជីមីអឺអ្នកទាំងពីរនេះគឺជាសង្សារយើងបងត្រីហៅឡូបងបាទសួស្តីអឺខ្ញុំអាសាលូលីមីរំលឹកពីអ្នកទាំងពីរហ៎អឺយ៉ាងចឹងនៅនឹងទប់ទឹកនៅណាដែរនៅខាងនោះបងបាទចឹងខ្ញុំទៅទប់ទឹកតិចណាអូយ៉ាងចឹងញ៉ាំអីគេអឺញ៉ាំស៊ុបមិនដែរអូមានអីអត់ណាអូព្រះរាជម្ចាស់អើយអយុធទៅធំពេកអើយមនុស្សស្រីជីវិតល្អនៅគ្នាដល់តែ3នាក់ហើយអីគុំក៏ខ្ញុំម្នាក់ស្រីដែលចាក់ជាងគេនេះទី3ហ្នឹងប្រលិកាត់មកជីវិតបងខ្ញុំណាទេបាទនេះខ្ញុំត្រូវជួយខ្លួនឯងខ្ញុំត្រូវតែគាត់ថាខ្ញុំទៅមានឱកាសតាក់ទីពួកនាងទៀតតោះវាទៅញ៉ាំបាយអាយតែតែហេតុអីអេចាំប្រែណាអីម៉ៃខ្ញុំទៅសំអីបានអត់អេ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